ក្នុងនាមខ្ញុំជាអ្នកដឹកនាំគេថាអ្នកដឹកនាំមេគេនៅនេះនាយកនៅទីនេះគឺខ្ញុំតែងមានការសហការល្អហើយគណៈគ្រប់គ្រងយុខ្ញុំទាំង4ក៏សហការគ្នាល្អបានន័យថាអត់មានផ្លូវមួយឆ្វេងផ្លូវមួយស្ដាំទេគឺគណៈគ្រប់គ្រងខ្ញុំទាំង4គឺគាត់ស្រឡាញ់វិស័យអប់រំដូចគ្នានិយាយរួមគឺក្នុងជួរគណៈគ្រប់គ្រងហ្នឹងគឺមានចិត្តតែមួយគត់បំណងតែមួយគត់គឺវិស័យអប់រំដើម្បីអនាគតកូនចៅប្រជាពលរដ្ឋយើងនៅទីនេះអញ្ចឹងហើយទើបអ្វីដែលសមិទ្ធផលដែលកើតឡើងវាមានការកើតឡើងយ៉ាងរហ័សដោយសារមានការចូលរួមទាំងអស់ហើយយើងនាំគ្នាធ្វើដោយតម្លាភាពហើយឯកភាពគ្នាផ្ទៃក្នុងអញ្ចឹងហើយទើបសមិទ្ធផលកើតក្នុងរយៈពេល7ឆ្នាំហ្នឹងយើងឃើញថាមានច្រើនមែនទែនហើយរហូតដល់បើតាមខ្ញុំមិនភ្លេចទេតែការធ្វើនេះដូចរបងគាត់ជុំវិញបើយើងពន្លាតរបងហ្នឹងវាឡើងដល់1117ម៉ែត្រហើយផ្លូវបេតុងខ្លោងទ្វាររូបសំណាកកាឡាសួនទាំងអស់ដែលរីកស្គស្គាយធ្វើឲ្យកាឡាហ្នឹងវាត្រជាក់ត្រជុំទៅធ្វើឲ្យបងប្អូនសិស្សានុសិស្សដែលនៅបានមករៀននៅនេះគឺគាត់តែមានអារម្មណ៍ចង់រៀនត្រជាក់ស្រួលគាត់មានអារម្មណ៍ចង់រៀនហើយលោកគ្រូអ្នកគ្រូខ្ញុំក៏គាត់ចូលរួមយ៉ាងសកម្មចាទាំងអស់ហ្នឹងហើយដែលជាកត្តាដែលធ្វើឲ្យវិទ្យាល័យពួកហ្នឹងមានការរីកចម្រើនយ៉ាងឆាប់រហ័សក្នុងដំណាក់កាល7ឆ្នាំនិយាយទៅ7ឆ្នាំដែលក្នុងជួរគណៈគ្រប់គ្រងយកខ្ញុំក្នុងជួរបងប្រធានសមាគមចូលរួមនិងបងលោកអាបាស្រុកផ្ទាល់ដែលគាត់តែជួយថាការចំណុចមួយនេះសំខាន់ដែរគឺទីវចំនួនសិស្សនៅនេះគឺគាត់ចូលរួមនិយាយទៅចូលរួមសឹងថា 100% ពីព្រោះកន្លងមកការចូលរួមអភិវឌ្ឍនៅពេលដើមឆ្នាំគឺយើងតែងធ្វើលិខិតអំពាវនាវមួយទៅតាមរយៈប្អូនៗហ្នឹងហើយយកទៅជូនទៅដល់មេដាបេដាសិស្សទៅតាមមេដារបស់គាត់ហ្នឹងហើយរាល់លិខិតអំពាវនាវទាំងអស់ហ្នឹងគឺបងលោកអាបាស្រុកគាត់ជាអ្នកសញ្ញានៅលើលិខិតអំពាវនាវហ្នឹងហើយនឹងមានពូដែលជាសមាគមទៅអញ្ចឹងគាត់យកទៅគាត់បានទៅគាត់យកទៅជូនឪពុកម្ដាយរបស់គាត់ដល់ហើយថាវិការដែលបានមកហ្នឹងគឺគាត់ផ្ញើតាមកូនគាត់នឹងមកវិញអញ្ចឹងមកវិញឃើញថាសឹងតែ 100% និយាយទៅសឹងតែ 100% ប៉ុន្តែតិចទួចស្រួយស្ដៅនេះគឺចាតែបានសឹងគ្រប់គ្នាអញ្ចឹងហើយបានមានលទ្ធភាពនឹងអាចអភិវឌ្ឍពីមួយឆ្នាំទៅមួយឆ្នាំគឺយើងខ្ញុំអភិវឌ្ឍជនិតនៅជារៀងរាល់ឆ្នាំហើយមួយទៀតការចូលរួមសម្អាតបរិស្ថានក្នុងសាលាគឺសិស្សយើងខ្ញុំនឹងគឺចូលរួមរៀងរាល់ថ្ងៃគឺយើងមានវេនគេថាវេនពលកម្មបំណិនជីវិតចានឹងវេនពលកម្មបានន័យថាសិស្សព្រឹកមកធ្វើល្ងាចទៅធ្វើព្រឹកអញ្ចឹងឯការសម្អាតជាប្រចាំដល់ស្អាតហើយជាសង្កាត់ទេបាទដល់សម្អាតជាប្រចាំទៅវាអញ្ចឹងបានន័យថាការចូលរួមច្រើនអញ្ចឹងបានធ្វើឲ្យសាលាយើងវាមានភាពស្អាតជានិច្ចបាទបើវិន័យនៅខាងសាលាខ្ញុំគឺអាចទទួលយកបានតែមានលោកនាយកនិយាយទៅថាអួតខ្លួនឯងប៉ុន្តែយើងនិយាយជាក់ស្ដែងជាក់ស្ដែងដែលមានលោកនាយករងខ្ញុំមួយនេះគាត់កាន់ខាងនេះហើយនឹងលោកគ្រូវិន័យខ្ញុំមួយទៀតនេះនៅខាងនេះនៅម្នាក់ទៀតណានេះកាន់កាមេរ៉ាម្នាក់ទៀតនេះនៅកាន់កាមេរ៉ានេះបាទគឺគាត់ចូលរួមណាចូលរួម
ចឹងអាក្មេងអាសិស្សនៅខាងខ្ញុំហ្នឹងអត់មានសក់7ពណ៌សក់2ពណ៌អត់មានសក់វែងអត់មានសក់ចងកពូចឡើងទៅលើអត់មានហើយទេគឺសម្លៀកបំពាក់អាវនៅក្នុងខោចំណេះហើយជាមួយគ្នានេះដែរជំនួសមកឲ្យគណៈគ្រប់គ្រងជំនួសមកឲ្យលោកអាបាស្រុកគូខាងសមាគមទោះបីយ៉ាងណាក៏ដោយចិត្តថ្លើមរបស់យើងខ្ញុំទាំងអស់គ្នាគឺគោលបំណងតែមួយគត់គឺវិស័យអប់រំដើម្បីកូនចៅប្រជាពលរដ្ឋរបស់យើងហើយនឹងខិតខំពង្រីកទៅលើសោភ័ណភាពនៃវិទ្យាល័យពួកឲ្យកាន់តែល្អជាងនេះទៀតឲ្យមិនគិតតែទៅលើតែបរិស្ថានតែមួយមុខទេគឺគិតទៅលើផ្នែកសិលធម៌ផ្នែកវិន័យដែលជាពិសេសគឺគិតទៅលើការរៀននិងបង្រៀនដែលជាចំណុចសំខាន់បំផុតសម្រាប់ធនធានរបស់ប្រទេសកម្ពុជាយើង